ចង់និយាយថាខ្ញុំចាប់ត្រីមិនចាំបាច់បូមទឹកជីងទេហេហេសំខាន់ចាប់ថងទឹកពេញត្រពាំងតែម្ដងឥឡូវចាប់ចាប់ចាប់ងុំអាងុំត្រីហ្នឹងចេះវះពោះខ្លួនឯងធ្វើជាការខ្លួនឯងទៀតអូ my god ខណៈយកទៅចៀនគឺហើយតែហ្មងឥឡូវយើងចាប់ផ្ដើមចាប់បានហើយប៉ុណ្ណឹងបានហើយពួកយើងយូរមកពីផ្ទះមកតែប៉ុណ្ណឹងឥឡូវយើងអាចច្រឡំប្រាប់គេឥឡូវយើងចាប់ផ្ដើមចាប់ហើយយើងទៅឡាញ់ប៉ាប៉ាបងដុតភ្លើងឲ្យស្រាប់អូស្រួលតែម្ដងណាចង់និយាយអញ្ចឹងបន្ទាប់ពីប៉ាដុតភ្លើងហើយយើងចាប់ផ្ដើមដាក់ខ្ទះដាក់ខ្ទះឲ្យដាក់ខ្លាញ់ឲ្យហើយឥឡូវយើងកូរមកបន្តិចគឺក្តៅត្មងឥឡូវយើងចាប់ផ្ដើមអឺដាក់ត្រីយកត្មងហើយធំត្រីហ្នឹងដាក់ស្លឹកចេកកុំឲ្យវាខ្ទុះឬក៏ឆ្អិតចប់ខ្ទះអីចឹងណាឥឡូវយើងចាប់ផ្ដើមដាក់ហើយកូរវឹកកូរវឹកនៅតែខ្ទាតធំដាក់ស្លឹកចេកកុំឲ្យវាខ្ទាតកុំឲ្យវាស្អិតចប់ខ្ទះនៅតែខ្ទាតដដែលសំខាន់ឃើញកែបអូយកែបចេះតែថេកជើងខុនបើជាងឯងទៀតវិញឥឡូវយើងចាប់ផ្ដើមឲ្យប៉ាអ្នកធ្វើម្ដងពួកអីខ្ញុំខ្លាចខ្ទុះខ្ទុះខ្ទុះអីចឹងណាឥឡូវយើងចាប់ផ្ដើមមើលប៉ាហងខ្លាចហងអីហងពាក់មួកហងអីហងបន្ទាប់ពីចិត្តឆ្អិនហើយយើងចាប់ផ្ដើមអឺมันប្រឡាក់ដូចគេទេបងប្អូនគឺដាក់ទឹកទឹកត្រីគឺដាក់លើខ្ទះនឹងយកហ្មងគឺគោវឹកគោវឹកហ្នឹងហ្មងចំឲ្យវាខណៈដាក់ទឹកត្រីក៏ចម្លែកខុសគេដែរបងប្អូនអរគ្នាដាក់ឲ្យប្លែកមើលទៅអេលយតែហ្មងឥឡូវខ្ញុំចាប់ផ្ដើមអឺវ៉ែវ៉ែចោះឡើងចោះឡើងភ្លក់មួយវ៉ែវ៉ែចោះឡើងចោះឡើងភ្លក់មួយភ្លក់ឡើងចង់អស់បងប្អូនអរគ្នាប៉ាវតែច្រៀងខ្ញុំឲ្យសម័យកណ្ណាភ្លក់ចង់អស់បាត់ហើយវភ្លក់ចាស់ឡើងឡើងប៉ាអើយយកខ្ញុំមកគឺមិនអត់ប្រយោជន៍ទេយកមកខណៈភ្លក់ដែរហ្នឹងភ្លក់ចង់អស់ដែរណាមិនធម្មតាណាតាន់ហូបបាយហងឥឡូវយើងចាប់ផ្ដើមមើលម្លឹងមើលផ្លូវកែបម្នាក់មកខាងដឹងកែបហ្នឹងដឹងបានទៅណាគេហ្នឹងឥឡូវខណៈប៉ាគោចាស់ឡើងផ្លែផ្លែឆ្អិនបានឥឡូវឆ្អិនយើងលើកទឹកមាត់អឺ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 អេអេអេឥឡូវហ្នឹងខ្ញុំសូមភ្លក់ម្ដងទៀតដើម្បីអួតបងប្អូនឥឡូវយើងភ្លក់មើលបងប្អូនកណ្ដាមើលក៏ដឹងថាជាតិប៉ុណ្ណាដែរបងប្អូនមើលឃើញវីដេអូហ្នឹងមកម៉ែណាយិតហៀខ្ញុំមិនដឹងទេណាខ្ញុំអត់ទូខុសត្រូវទេឥឡូវយើងចាប់ផ្ដើមភ្លក់អឺឆ្ងាញ់ខ្លាំងចង់យើងចង់ឡើងជាតិហ្មងឥឡូវយើងចាប់ផ្ដើមភ្លក់ផាជាម៉ាត់ពីរម៉ាត់ទៀតបើភ្លក់ច្រើនពេកដឹងអស់ផុតហូបបាយហើយហើយយើងមុននឹងមកហ្នឹងគឺហ្មងអត់មានបាយហូបទេតែពេលយើងខណៈយើងជៀនឲ្យពុបនៅតែអត់បាយស៊ីបើមិនតាន់តាមហ្មងវាជៀនត្រីធ្វើឲ្យបានបាយស៊ីចេះតែមានហ្មងបងប្អូនគ្នាខំស្ដាប់មែនឥឡូវយើងចាប់ផ្ដើមយកទៅផ្ទះយកទៅហូបបាយអញ្ចឹងពួកយើងយកមានបាយទេយកមានបាយឡើយយកផ្ទះបងប្អូនដើម្បីទៅហូបបាយឥឡូវយើងទៅហូបបាយបងប្អូនគ្នាឲ្យបាយ។